សុភាសិតនឹងពីអប់រំមនុស្សដែលបរាជ័យមានពីរប្រភេទគឺមនុស្សដែលគិតហើយមិនហ៊ានធ្វើនិងមនុស្សដែលធ្វើដោយមិនប្រាកំណត់មនុស្សជាអ្នកប្រាថ្នាវាសនាជាអ្នកកំណត់ធ្វើជាមនុស្សដែលតន់ប្លន់តែកំតន់ជ្រាយធ្វើជាមនុស្សដែលរឹងពឹងតែកំរឹងតទៅលំបាកដោយមានប្រាជ្ញាប្រសើរជាងការសប្បាយដោយភាពល្ងង់ខ្លៅមិនត្រូវស្ដាយក្រោយហើយត្រូវឈរមុខនឹងការបាត់បង់ផ្ដាមស្រឡាញ់ផ្ដាមនេត្រាផ្ដាមស្នេហាផ្ដាមការជឿចាប់ម៉ែល្អគ្រប់យ៉ាងតែកូនស្រឡាញ់គេម៉ែខំមើលថែកូនតែកូនខំមើលថែគេម៉ែគិតដល់កូនតែកូនគិតដល់គេម៉ែខំស្រក់ទឹកភ្នែកប្រុសកូនតែកូនខំស្រក់ទឹកភ្នែកប្រុសគេដើរកាត់ភ្លៀងទោះជាអ្នកមានឆ័ត្រឬអាវភ្លៀងអ្នកគង់ទៅទឹកតិចឬច្រើនយ៉ាងណាប្រលោកនឹងស្នេហាទោះអ្នករឹងមាំពូកែប៉ុណ្ណាក៏គង់តែឈឺចាប់តិចឬច្រើន